បាទពុកម៉ែបងប្អូនដែលបានឃើញវីដេអូនេះហើយកុំអាលអូសរំលងតាណាពុកម៉ែបងប្អូនអើយសូមមេត្តាជួយ share វីដេអូនេះម្នាក់មួយដើម្បីឲ្យបងប្អូនយើងទាំងក្នុងនិងក្រៅប្រទេសឲ្យបានឃើញឲ្យច្រើនកកកបងប្អូននេះដូចបងប្អូនឃើញខាងដើមវីដេអូស្រាប់ហើយនេះគឺជារូបភាពនៃសកម្មភាពនៃវត្តសៃសមនភូមិសៃសមនឃុំចំណោមស្រុកបង្គោលបរិយខេត្តបន្ទាយមានជ័យបងប្អូននេះគឺជាវត្តកំសត់កម្រខ្លាំងមែនទែនបងប្អូនវត្តខ្វះខាតបងប្អូនបាទបងប្អូនឃើញស្រាប់ហើយសំបីតាវិហារ ហើយនឹងខ្លងទ្វាររបងវត្តក៏ធ្វើមិនទាន់ហើយដែរបងប្អូនអញ្ចឹងបងប្អូនដែលមានសទ្ធាជ្រះថ្លាចង់ធ្វើបុណ្យមិនថានៅក្នុងប្រទេសឬក៏ក្រៅប្រទេសអាចជួយចាប់មគ្គផលជួយធ្វើជារបង ជួយធ្វើជាវិហារហ្នឹងហើយបងប្អូនចូលរួមជាបច្ច័យក្តីតិចតួចក្តីចូលរួមជាអឺអឺស៊ីម៉ង់ក្តីក៏វត្តទទួលដែរបងប្អូនហើយនេះគឺជាសកម្មភាព ម្ដាយខ្ញុំឪពុកខ្ញុំបានទៅធ្វើជាមួយនឹងបងប្អូនឆ្នាំនេះយើងបានធ្វើរួមគ្នាបងប្អូន មានម៉ែសុំប៉ាស៊ីមានអឺម៉ាក់សុនហើយអ៊ំសឿហើយម៉ាក់ខាហើយនឹងអឺម៉ាក់សាតក៏ទៅមានទាំងម៉ាក់ស៊ីបនិងចាខៀនតែម៉ាក់ស៊ីបហើយនិងចាខៀនអត់បានទៅបន្តទេបងប្អូនបានត្រឹមបានជួយជាសទ្ធានោះម៉ាក់ស៊ីបនោះ11000ហើយចែខៀននោះ21000ដែរបងប្អូនជាមួយនឹងកូនកូនចៅគាត់ ទៅបានច្រើនបងប្អូនឆ្នាំនេះយើងបានចូលរួមធ្វើរួមគ្នាមួយឆ្នាំហើយបងប្អូនឆ្នាំនេះហើយក៏ឆ្នាំមុនមុនក៏ម៉ែខ្ញុំក៏ក៏ទៅដែរទៅជាមួយកូនចៅកូនអីចឹងបងប្អូនយើងវត្តនេះម្ដាយខ្ញុំបានទៅធ្វើ3ឆ្នាំហើយបងប្អូនចឹងឃើញថានៅតែខ្វះខាតចឹងបងប្អូនអាចចូលរួមជួយទៅធ្វើផងបងប្អូនបាទទៅផ្ទាល់ក៏បានបងប្អូនតាក់ទងមកតាមខ្ញុំក៏បានដែរបងប្អូនតាក់ទងមកបើបងប្អូនចង់ស្គាល់ទីតាំងខ្ញុំជូនបងប្អូនទៅដល់ទីតាំងបានឲ្យតែខ្ញុំបានជួយវត្តជួយចូលរួមជួយធ្វើបុណ្យខ្ញុំសប្បាយចិត្តណាស់បងប្អូនឲ្យតែបានវត្តនេះរីកចម្រើនអញ្ចឹងបងប្អូនវត្តនេះគឺវត្តខាងអឺសៃសមនយើងហ្នឹងបងប្អូនបើបានឃើញហើយសូមបងប្អូនចូលរួមទៅធ្វើឲ្យបានច្រើនកកកផងបងប្អូនអើយវត្តក៏ពិបាកផ្លូវក៏រៀងពិបាកបងប្អូនអញ្ចឹងសង្ឃឹមថាឆ្នាំក្រោយៗទៅទៀតនឹងរាជរដ្ឋាភិបាលយើងនឹងអាចកែសម្រួលផ្លូវឲ្យបានស្រួលឲ្យបានទៅធ្វើបន់ធ្វើអីចឹងបងប្អូនហើយបើខ្ញុំនិយាយទៅខុសឆ្គងត្រង់ណាសូមបងប្អូនកុំប្រកែប្រកាន់អីព្រោះអីខ្ញុំមិនសូវជាចេះនិយាយចេះអីប្រហែលទេបងប្អូនចេះតែជួយផ្សព្វផ្សាយវត្តទៅព្រោះឃើញថាវត្តនេះកំសត់កម្រពិតប្រកបមែនបងប្អូនហើយប្រជាជនដែលរស់នៅចំណោះជើងវត្តហ្នឹងក៏តិចទៀតអ្នកខាងសៃសមនហ្នឹងតិចគ្រួសារដែរទេបងប្អូនមិនកោះកដោយបងប្អូនយើងខាងចំណោមខាងសឿខាងអឺលវាខាងយើងអើយអូស្ងួតអីនេះទេបងប្អូនចឹងបងប្អូននៅខាងលើខាងលើសូមជួយផងបងប្អូនឲ្យជួយផងជួយគ្នាទៅបងប្អូនជួយវត្តមិនជួយគ្នាទេជួយវត្តជួយចូលចាប់មៀកចាប់ផលកសាងឲ្យបានច្រើនទាំងអស់គ្នាបានបនច្រើនណាស់បងប្អូនអើយនេះសតសកម្មភាពបងប្អូនខ្ញុំហើយនេះម៉ាក់សាតមកអីនេះចូលរួមទាំងអស់គ្នាសប្បាយណាស់ឆ្នាំនេះបងប្អូនហើយសប្បាយក៏សប្បាយផ្លូវយ៉ាប់ក៏យ៉ាប់បងប្អូនចឹងបងប្អូនដែលឃើញវីដេអូនេះហើយសូមជួយ like ជួយ share ផងឲ្យបងប្អូនយើងខាងក្រៅក្រៅប្រទេសណបានឃើញឲ្យដល់គិតឲ្យបានជួយជាស៊ីម៉ង់មួយតនពីរតនក្តីជួយជារបង ជួយជាខ្លងទ្វារជួយធ្វើជាវិហារអីមកបងប្អូនចឹងបងប្អូនចាំតាមតាមទស្សនាទាំងអស់គ្នាទៅនេះគឺជាសកម្មភាពពេញទាំងអស់ដែលខ្ញុំបានថតពីពីក្រោមក្តីពីលើក៏ខ្ញុំថតដែរបងប្អូនមានរូបខ្លងទ្វារមានរូបអីចឹងណាបងប្អូនបើថាចង់ទៅឬក៏ចង់ផ្ញើជាបច្ច័យអីអាចផ្ញើបានបងប្អូនអាចផ្ញើទៅទៅខាងវត្តបានអញ្ចឹងណាបងប្អូនចាំមើលខ្ញុំទៅតាក់ទងតាមវត្តទៀតព្រោះអីវត្តយើងខ្វះខាតច្រើនណាស់បងប្អូនខ្វះខាតច្រើនបាទចឹងបងប្អូនចាំតាមដានទស្សនាវីដេអូនឹងពេញទាំងអស់គ្នាទៅបងប្អូនវីដេអូរៀងវែងដែរ5 6នាទីបងប្អូនមិនមែនត្រឹម5 6នាទីនេះទេខ្ញុំថតបានច្រើនបងប្អូនកុំតែយើងកាត់កាត់ខ្លះអញ្ចឹងណាបងប្អូននេះត្រឹមមកវគ្គអឺយើងហែប្រតាក់សិនបងប្អូនហែប្រតាក់សិនជុំវិញពហិហ្នឹងហើយសកម្មភាពនេះក៏ខ្ញុំបាទបានថតចេញពីដ្រូនអញ្ចឹងហើយអត់មានលឺសំឡេងឆាយយ៉ាំលឺអីទេបងប្អូនអញ្ចឹងបងប្អូនស្ដាប់តែសំឡេងខ្ញុំសុតសុតទៅនេះបងប្អូននេះគឺជាសកម្មភាពពីលើដែលយើងបានហោះចាប់យកសកម្មភាពវត្តទាំងអស់បងប្អូនអាចមើលបានបងប្អូនថាវត្តនឹងកម្រិតណាកម្រិតណាអញ្ចឹងបងប្អូនសំបីតែសាលាឆាន់ក៏រៀងខ្វះខាតដែរបងប្អូនខ្វះខាតថ្នាំពណ៌ខ្វះខាតអីចឹងណាបងប្អូនឃើញទេបងប្អូនតែខ្លោងទ្វារអត់ទាន់មានក្បាច់មានក្បោផងមានតែរៀបឥដ្ឋចេញជារូបរាងទេក៏តែមិនទាន់មានជាក្បាច់ ជាអីយកទៅបិទមានជ្រីមិនទាន់មានជ្រីមានអីចឹងបងប្អូនហើយវិហារនោះមិនទាន់មានដបូលទេបងប្អូនអើយកំសត់ខ្លាំងមែនទែនមានត្រឹមមួយប្លង់សេខាងលើប៉ុណ្ណោះឯងបងប្អូនហើយនេះមើលទីធ្លាវត្តតដឹងហើយបងប្អូនអើយមកកញ្ចប់មកកញ្ចប់តិចតិចហ្នឹងឯងបងប្អូនមិនទាន់មានចិត្តដុំកំភួនអីទេហើយក៏មិនចង់បានអ្វីច្រើនដែរបងប្អូនចង់បានត្រឹមថាមកមានខ្លងទ្វារហើយក៏បានដបូលវិហារហើយក៏មានតសមានក្បាច់មានអីចឹងបងប្អូន ចឹងបងប្អូនយើងជួយទៅធ្វើបុណ្យផងជួយជួយទៅធ្វើបុណ្យណាបងប្អូនយើងឲ្យបានច្រើនកោះកទៅក៏អឺអឺអឺខាងរាជរដ្ឋាភិបាលក៏គាត់នឹងសម្លឹងមើលឃើញថាផ្លូវហើយនឹងវត្តនេះខ្វះខាតពិតមែនបងប្អូនបងប្អូនមើលមើលសកម្មភាពពីលើចុះបងប្អូនបាទក៏ជូនពរបងប្អូនទាំងអស់គ្នាព្រមទាំងអ៊ំអ៊ំមីងមីងពូពូដែលបានចូលរួមឲ្យមានសុខភាពល្អរកស៊ីទទួលទានមានបានមានសុភមង្គលទាំងអស់គ្នាបងប្អូនជាចុងក្រោយក៏អរគុណដល់បងប្អូនដែលបាន ពុកម៉ែបងប្អូនទាំងអស់គ្នា ខំតាមដានទស្សនាវីដេអូនេះហើយនឹងជួយ like ជួយ share កុំភ្លេចណាបងប្អូនសូមជួយ like ជួយ share ម្នាក់មួយផង។